ទៅទៅសិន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 ទៅយើងឲ្យយើងកាក់មុខគាត់ទៅ ទៅឲ្យផុតឡានអា ទៅសិនទៅសិនទៅតិចតិចសិនអ ឲ្យ ត់ឡើង ជា ធំសិន ណាជាអតិជន ទៅ ទៅអត់ទេគ្នាវាឆ្ងល់ហើយអត់កើតទេ ទៅអត់អីទេចុះទៅអត់ទេគេថាទិញទឹកកិនសិនបងអត់តផេលុយឲ្យបងខំជិះឡានពី3តាក្រហ្នឹងនេះហើយគេបានទិញទឹកកិនសិនអត់ឲ្យលុយគេឬគេថាចូលទៅទិញនៅហាងហើយរត់ចេញមកហ្មងអត់ឲ្យលុយគេទេមិនចឹង Escalade លើកដៃហៅគាត់ អឺ អត់បង បងក្តីឈប់សិនណាបងឯស្ដាំ អតិជន ទៅ ទៅ ឡើង និយាយរួមខ្ញុំទៅខេត្តកំពង់ចាមខ្ញុំកំពុងយកម៉ូតូទៅឲ្យភ្ញៀវដែលគាត់ឈ្នះរង្វាន់ម៉ូតូនៅខេត្តកំពង់ចាមហ៎ហើយជិះមកតាមផ្លូវឃើញប្អូនស្រីពីរនាក់បងប្អូននេះដឹកទឹកយិនសិនអោបឡើងកវិនគាត់ហើយហើយគាត់ទិញហ្នឹងទិញយកទៅជូនម៉ាក់យាយគាត់ហើយម៉ាក់យាយគាត់ញ៉ាំអស់ប៉ុន្មានកែមិញអស់ចិត្ត10កែហើយបងអូលោកយាយអាយុប៉ុន្មានអូលោកយាយក៏អាយុ70ឆ្នាំគាត់ផ្សាយទិញសិនអស់ឡើងចិត្ត10កែហើយឥឡូវបងឲ្យកដោ អត់ឲ្យយកឥឡូវបងឲ្យកដោមកកេះថែមណាមកយកស្រីចាស់មកកេះណាអូនណាត់ទៅអ្នកបងប្អូនអោបទឹកកិនសិនខ្វាន់ជីពីបាញ់ទៅដល់សៀមអើទៅដល់ពោធិ៍សាត់នេះនេះលក់ទឹកកិនសិនណាបងជួយឲ្យលក់មានលេង TikTok លេង Facebook ទេ TikTok មានញូហ៎មានហ៎ យក អូ លេខ បងឲ្យធ្វើ BA លក់ទឹកកិនសិនបន្តអញ្ចឹងចាំចាំយកលេងចាំ គាត់លក់ផលិតផលរបស់អ៊ីសិនដែរហើយគាត់មានទាំងអស់បងតាំងពីគ្រឿង skin care មកវិញចា បងជូនកដោមួយឈុតណាអូ អត់ថតយកទូរស័ព្ទថតមួយមានទូរស័ព្ទអត់ បងថតថតថតហើយហ៎ តែថតទៅ បងបងឲ្យថតហើយអូអត់តអត់ថតហ៎ អត់អី អូយតែម៉ែអីជួបណាថតហ្នឹងជួបផ្លូវថតផ្លូវជួបលើភ្នំថតលើភ្នំចាតាអូខេអរគុណច្រើនថតអូនម៉ាក់ខ្ញុំមួយអូនម៉ាក់មួយហ៎យកលេខតេឡេក្រាមគាត់មួយហ៎ 097 បងបង 8 ថតបងថតបងថាបងបងឃើញភៀវទិញទឹកកិនសិនដឹកម៉ូតូហ៎ថាណាគេមិនមិនស្អីស្អីអូហៅឈប់មើលណាហៅឈប់ស្រួលចាក់គ្នាភ័យហ៎ ហើយចង់ហ៊ានឈប់អត់ទេព្រោះចង់ហ៊ានឈប់ឯងកូនប្អូនខ្ញុំទៅចេះចាយឈប់សិនចាយឈប់សិនអីអត់ដែរអត់ដែរស្គាល់ខ្ញុំស្គាល់ទេណាអូនអត់ទេចាយឈប់សិនទៅ អត់ច្រឡំឡានបងទេហ៎ ចាបងដល់ពេលឃើញឃើញបងប្រុសចូលមកមិនថាអូហ្នឹងឯងដំបងថាបើសិនជាគាត់ចូលមកអត់ឃើញណាគេពួកខ្ញុំជិះតទៅតែដល់ពេលចូលមកស្គាល់ អូខេអរគុណតាគុណតាតាមផ្លូវស្រួលណាអូន បាយបាយ សុខភាពតាមផ្លូវ